ម្រាបសួរបងប្អូនទាំងអស់គ្នាណាខ្ញុំមកបង្រៀនសូត្រកំណាមធ្យោបាយតកតងគ្នាបាត់ពាក្យ7មធ្យោបាយតងច្រើនអាណៃតាមបែបផ្លែផ្លែងច្រើនអស់ចាអ្នកខ្លាំងតកតងតាមអក្ខរាសរសេរជាសាញ៉ាទៅមកក្លាទៀននិយមប្រើទូរស័ព្ទនិយាយរាយរំសានសំរងមិនភាំងបងប្អូនតាមលៃលោកទុកហៅទៅហៅមកឆាប់ទាន់ចិនវិធានទៅទូកំរងឡងស្នាប់ផងមើលផងដឹងការប៉ិនក្រុមធ្វីមទាំង5ទួឆ្ងាយចិនតាកតាកតងចិត្តស្និតបាន5បានក្រុមគ្រាមធ្យោបាយចុងដាច់ដល់ព័ត៌មានទូបីក្រមមានគំរុញរៀប្រើអ៊ីនធឺណិតតកតងនីស្រាវជ្រាវការងារតាមប្រ